Mok squat, net the norm room pram rope, a jam poly by thai, the rook chain mok mui mui, the bay of thor. No pick right long, sipe your nimuni mui, mantar room pier, rurun knat home tea, good time time in crom kang ye, net nippon, chippy fair, net the norm room no, prang prang, some bam net, tum rum plot room mui mui, chain mok, the tool bank car control, be two snake chun, pontai carpet, chef nine, my hat chun pit the night, like squall mok net the norm, pull, good pit chan, squall that tool some dine for no, penny, young some bong hang mok, net the norm, la bay la bay, bukai pram rope, pro jam poly by thai, like the norm room nimuni mui, បានទទួលបានការគ្រប់គ្រងច្រើនផុសផុលអ្នកទាំងនោះរួមមានមួយលោកអ៊ុបភុងផាន់ជាអ្នកដឹកនាំរឿងជើងចាស់មួយរូបគឺល្បីល្បាញខ្លាំងណាស់ប្រចាំប៉ូលីស៣ថៃដែលរឿងរបស់លោកដឹកនាំសុទ្ធតែល្បីល្បីទទួលបានការគ្រប់គ្រងយ៉ាងច្រើនផុសផុលពីសំណាក់ទស្សនិកជនដូចជារឿងនាគីនិងរឿងអន្លង់កម្មជាដើម ពីរនងអរុនុសាគឺជាអ្នកដឹកនាំរឿងដ៏មានសមត្ថភាពមួយរូបប្រចាំប៉ូលីស៣ថៃជាក់ស្ដែងដូចជារឿងបុព្វេសន្និវាសឃើញថាមានទស្សនិកជនគ្រប់គ្រងភ្លុកទឹកភ្លុកដី 3. អន្ធុងប្រសុំប្រែក្លាយពីតារាសម្ដែងក្លាយទៅជាអ្នកដឹកនាំរឿងដ៏ឆ្នើមមួយរូបតាំងពីឆ្នាំ2012មកម្លេះហើយរឿងដែលនាងដឹកនាំសុទ្ធតែល្បីល្បីច្រើនរាប់ភ្លេចតួយ៉ាងដូចជារឿងស្វាមីសំណប់ចិត្តជាដើម 4. យ៉ាយូស៊ីនីជាអ្នកដឹកនាំរឿងដ៏ជោគជ័យម្នាក់ព្រោះថារឿងដែលដឹកនាំក្រោមស្នាដៃរបស់អ្នកស្រីទទួលបានសន្ទុះការគាំទ្រខ្លាំងដូចជារឿងភ្លើងបន់រឿងចម្លើយស្នេហ៍និងរឿងល្បីៗជាច្រើនទៀត 5. ដាហាត់ថៃរ៉ាត់ចាប់អាជីពជាអ្នកដឹកនាំរឿងតាំងពីឆ្នាំ2001ហើយអ្នកស្រីក៏បានដឹកនាំរឿងល្បែងស្នេហ៍ដែលជារឿងល្បីល្បាញខ្លាំងប្រចាំឆ្នាំនិងមានរឿងជាច្រើនផ្សេងទៀតចំពោះអ្នកដឹកនាំរឿងទាំង 5 ដែលបានលើកឡើងខាងលើសុទ្ធតែមានសមត្ថភាពពូក្នុងការដឹកនាំហើយរឿងនីមួយៗរបស់ពួកគាត់សុទ្ធតែល្បីល្បាញនិងទទួលបានការគាំទ្រយ៉ាងខ្លាំងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃកុំភ្លេចចុចពាក្យ Subscribe និងរូកណ្ដឹង